Canon bắt xem phía mùi chìa mùi view a canon ngay tìm mùi nè bì tì bôn cho chân nằm chân gà bì khai cùng phía. Lúc cho nà thân thân lì nì dụ phân này kết kè nì dụ bài nì giả thân tụt ảm rích bởi trăm bởi tì Campuchia. Bạn nì dây thà xa hạ rõt ảm rích, chẳng khơi bởi tì Campuchia bởi cọp đời sản tì phiếp, vị bôn lộ phiếp, nâng ai kê rích phiếp. Môn nâng bản tố đời rì côn bì phiếp sọc sơ nì giả thân phiếp lợi tì bởi chìa tập tay nì canon bởi tì mùi nì. Nâng tâm nẹ tâm nông căn tài sợt lăng rộ bởi Campuchia chìa mùi bởi tì chân. Lúc thân lì bàn thà lên giá đồ chân nè thà. As a friend and a partner to Cambodia, we naturally have concerns when we see Cambodia moving away from that. Knong niem chi mat phak nang chi dai ko muoy chmuoy prateh Kampuchea yeung mok chi mien kdai pruoy baram na pe dai yeung khoen ka krob krong roat na krob kamrat that na kraom atipol dai kanapak tae muoy na pe dai prachea porot dai prakan yok mikia santivithi trou ban chap khluon nang that knong pontania kia dai kroan tae sakamapheap banchein mate robos puok ke nou pe dai ampeu pok roluoy proprat teu dai khmien ka truot pinit hai krom neak mien amnaj thveu avai tam tae chet dai khmien tok pai hai nou pe dai aikireak phiep nang athapatayapheap robos prerajanachak kampuchea dai rok ban mok dai lombak kompong trou ban ho chroh nang bat bong the powerful act with impunity when the kingdom's hard won independence and sovereignty are being eroded phlai nou knong mochamandol mkem ដែលមានទីតាំងនៅខាងក្រោយស្ថានទូតអាមេរិកក្បែរវត្តភ្នំនឹងត្រូវបានស្ថាបនាក្នុងគោលបំណងដើម្បីបង្កើនការយល់ដឹងរបស់យុវជនកម្ពុជាអំពីសហរដ្ឋអាមេរិកនោះលោកថាលីបានបន្តដែលហាក់ចង់និយាយសម្ដៅទៅលើប្រទេសចិនក្នុងខ្លឹមសារដើមថា I would note as well that as I said we're very much committed to the kingdom ខ្ញុំក៏ចង់កត់សម្គាល់ផងដែរថាសហរដ្ឋអាមេរិកមានការតាំងចិត្តជាពលិកចំពោះអធិបតេយ្យភាពរបស់ព្រះរាជាណាចក្រកម្ពុជាម្ល៉ោះហើយយើងមកជាមានក្តីព្រួយបារម្ភនៅពេលដែលយើងបានឃើញអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាកំពុងត្រូវបានហូរច្រោះបាត់បង់នៅពេលយើងឃើញវត្តមានយោធាបរទេសដែលចេះតែកើនឡើងនៅពេលដែលបណ្ដាក្រុមហ៊ុនបរទេសចូលរួមចំណែកឬក៏មានការពាក់ព័ន្ធក្នុងអំពើពុករលួយរំលោភបំពានដីធ្លីកម្លាំងពលកម្មនិងវិធានការត្រួតពិនិត្យបរិស្ថាន foreign companies contribute to or involved in corruption when they violate land labor and environmental regulations នៅសប្តាហ៍នេះជាមួយនឹងបណ្ដាមេដឹកនាំអាស៊ានផ្សេងទៀតនៃកិច្ចប្រជុំកំពូលពិសេសអាមេរិកអាស៊ាននៅរដ្ឋធានីវ៉ាស៊ីនតោនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរបស់កម្ពុជាត្រូវគេរំពឹងថានឹងជួបជាមួយលោកប្រធានាធិបតីជូបៃដិនរបស់សហរដ្ឋអាមេរិកជាលើកដំបូងក្នុងរយៈពេល15ខែចាប់តាំងពីលោកបៃដិនបានចូលកាន់តំណែងកាលពីខែមករាឆ្នាំ2021មកអំឡុងពេល15ខែមកនេះដំណាក់ទំនងទ្វេភាគីរវាងរដ្ឋបាលលោកបៃដិននិងរដ្ឋាភិបាលលោកហ៊ុនសែនត្រូវបានក្រុមអ្នកតាមដានអង្កេតឃើញថានៅតែបន្តរកម្មរកោសដោយវត្តមានឥទ្ធិពលចិននៅប្រទេសកម្ពុជានិងស្ថានភាពប្រជាធិបតេយ្យធ្លាក់ដុនដាបនៅក្នុងប្រទេសលោកបោងច័ន្ទសម្បត្តិគ្រូឧទ្ទេសនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានថ្លែងប្រាប់ VOA ក្នុងសម្ដីដើមថាដោយសារតែសហរដ្ឋអាមេរិកបន្តរក្សាក្រសែទស្សនៈរឹងត្អឹងមកលើកម្ពុជាក្នុងបរិបទនៃការប្រកួតប្រជែងកាន់តែខ្លាំងឡើងរវាងខ្លួននិងចិនសតិអារម្មណ៍ក្នុងចំណោមអ្នកកាន់នយោបាយការបរទេសរបស់សហរដ្ឋអាមេរិកនៅតែបន្តមានភាពអវិជ្ជមានជាប់ជាប្រចាំការនេះនាំទៅដល់ការយល់ខុសយ៉ាងជ្រាលជ្រៅអំពីចរិតលក្ខណៈនៃនយោបាយការបរទេសរបស់កម្ពុជានិងគោលជំហររបស់កម្ពុជាចំពោះចិននិងសហរដ្ឋអាមេរិកអ្នកជំនាញនយោបាយការបរទេសកម្ពុជារូបនេះបានបន្តថ្លែងនៅក្នុងសម្ដីដើមទៀតថារដ្ឋាភិបាលលោកហ៊ុនសែនហាក់យល់ច្បាស់អំពីហានិភ័យផ្លូវនយោបាយនិងផ្លូវសន្តិសុខដែលបង្កឡើងដោយសារតែការផ្សារភ្ជាប់ខ្លួនជ្រុលហួសហេតុជាមួយនឹងមហាអំណាចភូមិសាស្ត្រនយោបាយណាមួយក្នុងនោះរួមមានអាមេរិកគ្រប់គ្រងរបបលន់នល់ដ៏ពុករលួយនៅដើមទសវត្សរ៍ឆ្នាំ70បន្ទាប់មកចិនគ្រប់គ្រងរបបខ្មែរក្រហមដ៏ឃោរឃៅយងក្នុងនឹងក្រោយមកវៀតណាមចូលកាន់កាប់ប្រទេសកម្ពុជាអស់ជាច្រើនឆ្នាំបន្ទាប់ពីរបបខ្មែរក្រហមត្រូវបានផ្ដួលរលំលោកបងច័ន្ទសម្បត្តិបានប្រាប់ VOA ក្នុងសម្ដីដើមយ៉ាងដូចនេះទៀតថាការយល់ឃើញខុសដែលថាកម្ពុជាគឺជាកូនចិញ្ចឹមរបស់ប្រទេសចិននោះបានបង្កមិនឲ្យមានភាពចម្រើនទៅមុខហើយបង្កនៅស្ថានភាពយ៉ាប់យ៉ឺនដល់ផលប្រយោជន៍នយោបាយការបរទេសរបស់កម្ពុជារបស់សហរដ្ឋអាមេរិកនិងទំនាក់ទំនងរួមរបស់ប្រទេសទាំងពីរទោះបីជារដ្ឋបាលលោកបៃដិនបានផ្ដោតការយកចិត្តទុកដាក់
នឹងបានសន្យាទៀតថានឹងបង្កើតទំនាក់ទំនងទ្វេដងជាមួយតំបន់អាស៊ីអាគ្នេយ៍យ៉ាងណាក្តីលោកបងច័ន្ទសម្បត្តិបានលើកឡើងថាពាក់ព័ន្ធនឹងគោលនយោបាយអាមេរិកចំពោះប្រទេសកម្ពុជាគឺគ្រាន់តែជាការបន្តវេនពីរដ្ឋបាលលោកដូណាល់ត្រាំតែប៉ុណ្ណោះដែលបានតេទៀនការធ្លាក់ចុះនៃការអនុវត្តលទ្ធិប្រជាធិបតេយ្យទូទាំងប្រទេសកម្ពុជានិងបានចាប់ផ្ដើមដាក់ទណ្ឌកម្មមន្ត្រីជំនិតដែលស្មោះស្ម័គ្រជាមួយនឹងលោកហ៊ុនសែនពីឆ្នាំ2018ដល់ឆ្នាំ2020រដ្ឋបាលលោកដូណាល់ត្រាំបានប្រើថកក្តៅជាមួយនឹងទណ្ឌកម្មចំគោលដៅលើនាយឧត្តមសេនីយ៍ហ៊ីងមិនហៀងមេអង្គរៈលោកហ៊ុនសែននិងនាយឧត្តមសេនីយ៍ចូនីវ៉ាត់គុនគីមអតីតនាយសេនាធិការចម្រុះកងយុទ្ធពលខេមរៈភូមិន្ទនិងអង្គញាត្រីភិបដែលកាក់កបក្នុងចំនួនឈើក្រោមហេតុផលផ្សេងផ្សេងពីគ្នារួមទាំងករណីរំលោភបំពានសិទ្ធិមនុស្សការចូលដៃជើងជាមួយក្រុមហ៊ុនចិននិងការកាប់បំផ្លាញព្រៃឈើខុសច្បាប់ជាដើមតមកដល់ចំនួនរដ្ឋបាលលោកជូបៃដិនសហរដ្ឋអាមេរិកបានបន្តដាក់ទណ្ឌកម្មលើមន្ត្រីយោធាជាន់ខ្ពស់ពីររូបផ្សេងទៀតរួមមាននាយឧត្តមសេនីយ៍ចៅភិរុនអគ្គនាយកសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិនិងនាយឧត្តមនាវីទាវិញមេបញ្ជាការកងទ័ពជើងទឹកនៃជាប្អូនប្រុសបង្កើតរបស់លោករដ្ឋមន្ត្រីការពារជាតិទៀបាញ់អាមេរិកបានលើកឡើងថាហេតុផលនៃទណ្ឌកម្មទាំងនោះគឺមន្ត្រីទាំងពីររូបជាប់ពាក់ព័ន្ធនឹងអំពើពុករលួយក្នុងគម្រោងពង្រីកនិងធ្វើទំនើបកម្មមូលដ្ឋានសមរភូមិក្នុងខេត្តព្រះសីហនុដែលគ្រប់គ្រងដោយប្រទេសចិនសហរដ្ឋអាមេរិកតាំងពីឆ្នាំ2019មកបានសម្ដែងកង្វល់ជាហូរហែថាគម្រោងខាងលើនៅរៀមទីដែលអគារជំនួយរបស់អាមេរិកពីខ្នងត្រូវបានវាយចោលនោះអាចជាផែនការដាក់មូលដ្ឋានយោធាចិនជាអចិន្ត្រៃយ៍នៅប្រទេសកម្ពុជាភាគីកម្ពុជាជាច្រើនលើកច្រើនសារបានបដិសេធការសង្ស័យនេះកាលពីខែធ្នូឆ្នាំ2021កន្លងទៅសហរដ្ឋអាមេរិកបានដាក់កំហិតលើការផ្គត់ផ្គង់អាវុធដល់ប្រទេសកម្ពុជាហើយប៉ុន្មានខែមុននោះរដ្ឋាភិបាលសហរដ្ឋអាមេរិកក៏បានកាត់ផ្តាច់កម្មវិធីផ្តល់អាហារូបករណ៍យោធាដែលផ្តល់ឲ្យយោធិនកម្ពុជាទៅសិក្សាវិជ្ជាទ័ពនៅសហរដ្ឋអាមេរិកផងដែរកម្ពុជាទើបត្រូវបានដាក់បន្ទុកជាប្រទេសដែលមានវត្តមានឥទ្ធិពលចិនខ្ពស់បំផុតនេះបើយោងតាមសន្ទស្សន៍ដែលសិក្សារៀបរៀងដោយគ្រឹះស្ថានសង្គមស៊ីវិល Debolsing Lab មានមូលដ្ឋាននៅទីក្រុងតៃប៉េដែលបានសិក្សាលើសម្រាំងប្រទេសចំនួន36ទូទាំងពិភពលោកនិងបានចេញផ្សាយកាលពីខែមេសាដើម្បីកំណត់សន្ទស្សន៍ខាងលើក្រុមអ្នកសិក្សាបានពិនិត្យវិដំឡៃលើវត្តមានចិនក្នុងប្រទេសនីមួយៗលើវិស័យនានារាប់ចាប់តាំងពីវិស័យយោធាដល់វិស័យនយោបាយនិងពីវិស័យអប់រំសិក្សាធិការដល់វិស័យបច្ចេកវិទ្យាលោកផៃស៊ីផានប្រធានអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលលោកហ៊ុនសែនបាននិយាយថាមិនថាប្រទេសចិនឬសហរដ្ឋអាមេរិកនោះទេកម្ពុជាមិនស្វាគមន៍ឲ្យមានវត្តមានយោធាបរទេសដាក់មូលដ្ឋានលើទឹកដីរបស់ខ្លួនឡើយមន្ត្រីកម្ពុជារូបនេះបានប្រាប់ VOA ក្នុងសម្ភាសន៍មួយកាលពីខែកុម្ភៈថាចំណុចនេះកម្ពុជាបានរៀនសូត្រច្បាស់ណាស់អំពីផលវិបាកនៃមូលដ្ឋានរបស់បរទេសទោះជាផ្លូវការឬក្រៅផ្លូវការក៏បង្កឲ្យកម្ពុជាធ្លាក់ទៅជន់នៅក្នុងសង្គ្រាមលោកផៃស៊ីផានបន្តថាវាជាប្រកាសដែលមិនអាចទទួលយកបាននោះទេក្នុងការធ្វើសេចក្តីសន្និដ្ឋានចោទថាទំហំវិនិយោគនិងវត្តមានចិននៅកម្ពុជានាំឲ្យរដ្ឋាភិបាលកម្ពុជាលក់អធិបតេយ្យភាពទៅឲ្យប្រទេសចិននោះលោកយល់ឃើញថាសហរដ្ឋអាមេរិកនិងកម្ពុជាហាក់តស៊ូក្រៃនៅនីលយ៉ាងលំបាកលំបិនដើម្បីស្វែងយល់ពីគ្នារាប់ចាប់តាំងពីទសវត្សរ៍ឆ្នាំ50មកអស់រយៈពេល74ទសវត្សរ៍កន្លងទៅនៃការស្ថិតក្នុងអំណាចលោកហ៊ុនសែនបានបង្ហាញថាលោកជាអ្នកការទូតដ៏ស្ទាត់ជំនាញមួយរូបទោះបីជាលោកបានប្រកាន់យកអភិក្រមអត្រាប្រណីជាប់ជាហូរហែជាមួយអ្នកជំទាស់នៅក្នុងស្រុកយ៉ាណាក្ដីដោយលោកតែងសន្យាធ្វើកំណែទម្រង់ក្នុងកម្រិតមួយដែលអាចធ្វើឲ្យបណ្ដាម្ចាស់ជំនួយពីប្រចាំប្រទេសនៅចង់រក្សាទំនាក់ទំនងជាមួយលោកនិងបន្សាយកង្វល់រឿងគៀបសង្កត់ទាំងនោះតែអ្នកតាមដានបានអង្កេតឃើញថាការងាកចុងក្រោយបង្អស់នេះរបស់លោកហ៊ុនសែនទៅរកប្រទេសចិនបូករួមនឹងការយកឈ្នះដោយប្រើវិធីនានាលើដៃគូប្រជែងនយោបាយក្នុងស្រុកហាក់បោះត្រាកំណត់ជោគវាសនានៃដំណាក់កាលរបបអាញានិយមផ្ដាច់ការយូរអង្វែងនៅប្រទេសកម្ពុជាលោកផៃស៊ីផានដែលជាពលរដ្ឋអាមេរិកដើមកំណើតខ្មែរមួយរូបផងដែរនោះបានលើកឡើងថារដ្ឋាភិបាលអាមេរិកត្រូវការរដ្ឋាភិបាលកម្ពុជាដោយមិនអាចខ្វះបានក្នុងការសម្រេចការងាកនានាជាមួយនឹងប្លុកអាស៊ានទាំងមូលសហរដ្ឋអាមេរិកក៏ត្រូវការកម្ពុជាដែរពីព្រោះកម្ពុជាក៏មានសម្លេងមួយនៅក្នុងសមាគមប្រជាជាតិរបស់អាស៊ានដែលឈរទៅលើ
មូលដ្ឋានគ្រឹះនេះ consensus ហើយបើសិនជាជោគជ័យយើងដឹងថាបើសិនជាគោលនយោបាយយកកម្ពុជាជាសត្រូវយើងពិបាកនឹងធ្វើកិច្ចការជាមួយអាស៊ានណាពីព្រោះកម្ពុជាក៏មានសិទ្ធិក្នុងការបញ្ចេញមតិប្រឆាំងជាមួយនឹងដំណើរការនៃអាស៊ានបូកជាមួយសហរដ្ឋយ៉ាងណាក៏ដោយទោះបីជាមានការតឹងមាត់តឹងសម្ដីចោតសហរដ្ឋអាមេរិករឿងលូកលាន់ចូលកិច្ចការផ្ទៃក្នុងយ៉ាងណាក្ដីកម្ពុជាក៏បានបង្ហាញចំហចង់ស្ដារទំនាក់ទំនងជាមួយនឹងសហរដ្ឋអាមេរិកផងដែរតាំងពីឆ្នាំ2019មករដ្ឋាភិបាលលោកហ៊ុនសែនបានជួលក្រុមហ៊ុនដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកយ៉ាងហោច3ដើម្បីព្យាយាម lobby បញ្ចុះបញ្ចូលក្រុមអ្នកមុខអ្នកការនៅទីក្រុង Washington និងទាក់ទាញវិនិយោគិនអាមេរិកឲ្យមកបណ្ដាក់ទុនរកស៊ីនៅកម្ពុជាចង់មិនចង់សហរដ្ឋអាមេរិកជាទីផ្សារនាំចេញចម្បងបំផុតមួយរបស់កម្ពុជាទំហំពាណិជ្ជកម្មទ្វេភាគីជាទំនិញបានកើនឡើងដល់កម្រិត 9,000 លានដុល្លារនៅក្នុងឆ្នាំ2021ជាការកើនឡើងយ៉ាងគំហុកពីទំហំ 7,000 លានដុល្លារនៅឆ្នាំ2020កំណើននេះកើតមានបានទោះបីជាឋានៈអនុគ្រោះពន្ធ GSP របស់កម្ពុជានាំទៅសហរដ្ឋអាមេរិកមិនទាន់ត្រូវបានបន្តដោយភាគីអាមេរិកតាំងតែពីដើមឆ្នាំ2021ក៏ដោយលោកស៊ុនគីមគ្រូឧទ្ទេសនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាបានលើកឡើងថាលោកមិនមានជំនឿឡើយថាកិច្ចប្រជុំកំពូលអាមេរិកអាស៊ាននៅប៉ុន្មានថ្ងៃខាងមុខនេះនឹងនាំលទ្ធផលអ្វីជាដុំកំភួននៅក្នុងការស្ដារធ្វើឲ្យប្រសើរឡើងទំនាក់ទំនងទ្វេភាគីកម្ពុជាអាមេរិកនោះទេអ្នកជំនាញរូបនេះបានប្រាប់ VOA ថា Frankly គឺខ្ញុំយល់ព្រមបានន័យថាខ្ញុំ agree ជាមួយនឹងសំណួរដែរឬក៏ statement គេថាអាមេរិកចាប់ដើម focus មកលើកម្ពុជាហ្នឹងគឺដោយសារតែចិនមិនមែនដោយសារតែរឿងប្រជាធិបតេយ្យឬក៏មិនមែនដោយសារតែកម្ពុជាខ្លួនឯងផ្ទាល់លោកស៊ុនគីមបានបន្តថា in the long term and the short term សម្រាប់ខ្ញុំទំនាក់ទំនងកម្ពុជានិងអាមេរិកហ្នឹងមិនអាចនឹងឃើញមានភាពភឺធូរស្បើយឬនេះនៅតែចុះឡើងចឹងដោយសារតែអីដោយសារតែកម្ពុជានៅមានអាភាព mistrust ជាមួយអាមេរិកហ្នឹងហើយអាមេរិកនៅតែមិនទាន់ចំហោះនៅតែផ្កើនជាមួយនៅអ្វីឬមិនថាតែផ្កើននេះគឺថានៅតែប្រើអាយុទ្ធសាស្ត្រចាប់បង្ខំឬក៏បញ្ជាទៅលើកម្ពុជាហ្នឹងវាដែលកម្ពុជាគាត់ថាវារំលោភនៅអធិបតេយ្យពីមកកម្ពុជាហ្នឹងអញ្ចឹងទំនាក់ទំនងហ្នឹងវាអាចមានបញ្ហាអញ្ចឹងវាអត់អាចទៅមុខបានទេបណ្ឌិតផាត់កុសលសាស្ត្រាចារ្យរងជំនាញវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យក្រុងញូវយ៉ក CUNY បានប្រាប់ VOA ថាលោកមិនយល់ស្របនោះទេដែលថាកត្តាចិនជាបញ្ហាស៊ីសងកំណត់ផ្លូវដើររវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលអាមេរិកនោះលោកថាការដែលរដ្ឋបាលលោកជូបៃដិនជំរុញឲ្យមានការអនុវត្តលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សទៅវិញទេដែលនាំឲ្យមានការមើលមុខគ្នាមិនចំជាមួយនឹងរដ្ឋាភិបាលកម្ពុជាអ្នកស្រាវជ្រាវរូបនេះបានប្រាប់VOA ក្នុងសារអ៊ីមែលតាមអត្តន័យដើមទាំងស្រុងថាភាពខុសគ្នាលើទស្សនវិជ្ជាគុណតម្លៃនយោបាយនិងមនោគមវិជ្ជានឹងបន្តជារនាំងរាំងស្កាត់ការឈានទៅសម្រេចបានទំនាក់ទំនងជិតស្និទ្ធជាងនេះរវាងសហរដ្ឋអាមេរិកនិងកម្ពុជាក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាកំពុងកាន់អំណាចបណ្ឌិតផាត់កុសលបានបន្តទៀតថាកិច្ចខិតខំប្រឹងប្រែងក្នុងពេលថ្មីៗនេះដោយរដ្ឋាភិបាលកម្ពុជាក្នុងការបោះដៃទៅកសាងស្ថាបនាចំណងវិនិយោគនិងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយកូរ៉េខាងត្បូងជប៉ុននិងឥណ្ឌាជាដើមបង្ហាញថាកម្ពុជាកំពុងព្យាយាមធ្វើពិពិធកម្មបង្កើនចំនួនដៃគូសេដ្ឋកិច្ចក្រៅស្រុកនិងបន្ថយការជាប់ពាក់ព័ន្ធក្នុងការប្រឡងប្រជែងយ៉ាងស្វិតស្វាញរវាងចិននិងសហរដ្ឋអាមេរិកលោកបានបន្តក្នុងអត្ថន័យដើមថាជំនួបកំពូលនាពេលខាងមុខអាចជាឱកាសសម្រាប់កម្ពុជាក្នុងនាមជាប្រធានអាស៊ានដើម្បីចាប់ផ្ដើមឡើងវិញនូវទំនាក់ទំនងរបស់ខ្លួនជាមួយសហរដ្ឋអាមេរិកដោយផ្ដោតលើទិដ្ឋភាពនានាជាប្រយោជន៍រួមដូចជាការបញ្ជាក់ពង្រឹងឡើងវិញនៃសន្តិភាពអន្តរជាតិដែលពឹងផ្អែកលើច្បាប់ទម្លាប់មជ្ឈភាពអាស៊ានក្នុងការរកដំណោះស្រាយសន្តិវិធីលើជម្លោះក្នុងតំបន់ពាណិជ្ជកម្មវិនិយោគនិងទិដ្ឋភាពមិនសូវប៉ះពាល់នយោបាយផ្សេងទៀតដូចជាការអប់រំវិទ្យាសាស្ត្របច្ចេកវិទ្យាលោក Derek Grossmanអ្នកវិភាគជាន់ខ្ពស់ផ្នែកសន្តិសុខនៅសាជីវកម្មស្រាវជ្រាវរ៉ែនបានលើកឡើងថាដើម្បីប្រកួតនឹងប្រទេសចិននៅក្នុងតំបន់សហរដ្ឋអាមេរិកគួរពិនិត្យពិច័យឡើងវិញលើគោលនយោបាយផ្អែកលើគុណតម្លៃដែលខ្លួនកំពុងអនុវត្តជាមួយកម្ពុជាដោយយកគំរូនៃការតាក់ទងរបស់ខ្លួនជាមួយវៀតណាមកុម្មុយនីសជាលំអានស្រាប់
លោកបានប្រាប់ VOA ថារដ្ឋបាលលោកជូបៃដិនទំនងជាបានគិតនិងសន្និដ្ឋានរួចជាស្រេចថាកម្ពុជាបានជាប់ខ្លួនក្នុងគន្លងគោចរយុទ្ធសាស្ត្ររបស់ចិនហើយមិនអាចប្រកួតប្រជែងយកមកវិញបាននោះទេតែលោកយល់ស្របថាអាមេរិកត្រូវចាប់ផ្ដើមឡើងវិញនៅទំនាក់ទំនងជាមួយកម្ពុជាទោះបីជាខ្លួនពិបាកធ្វើការជាមួយលោកហ៊ុនសែនយ៉ាងណាក៏ដោយបើតាមលោក Grossman ឱកាសស្ដារទំនាក់ទំនងអាមេរិកអាចមានលទ្ធភាពពេលលោកហ៊ុនសែនចាក់ចេញពីតំណែងហើយកូនប្រុសរបស់លោកចូលកាន់អំណាចបន្តលោកបងច័ន្ទសម្បត្តិយល់ឃើញថាទោះជាអាមេរិកចង់ធ្វើការរបៀបណាជាមួយកម្ពុជាក៏ដោយក៏ប្រការសំខាន់នោះគឺនៅឯខាងកម្ពុជាឯនេះគណៈបកគ្រប់គ្រងប្រទេសនឹងបន្តកាន់អំណាចយូរអង្វែងតទៅទៀតចូលទៅថ្ងៃអនាគតលោកបានប្រាប់ VOA ក្នុងអត្ថន័យដើមថាថាតើអាមេរិកអាចទទួលយកស្ថានភាពកំណត់នៃនយោបាយបច្ចុប្បន្នក្នុងប្រទេសកម្ពុជាឬអត់នោះវាអាស្រ័យទៅលើអ្នកតាក់តែងគោលនយោបាយអាមេរិកខ្លួនឯងក្នុងការគូសវាសម្រេចអ្វីដែលខ្ញុំចង់បញ្ជាក់ត្រង់នេះគឺថាគណៈបកប្រជាជនកម្ពុជាបច្ចុប្បន្នជាកម្លាំងនយោបាយដែលមានការរៀបចំរឹងមាំនិងឥទ្ធិពលលើសលប់បំផុតនៅកម្ពុជាហើយបកនេះនឹងបន្តស្ថានភាពបែបនេះនៅពេលច្រើនឆ្នាំឬច្រើនទសវត្សរ៍ទៅខាងមុខទៀតដូច្នេះបើចង់ធ្វើការប្រកបដោយប្រសិទ្ធភាពជាមួយកម្ពុជាអាមេរិកត្រូវធ្វើការជាមួយគណៈបកប្រជាជនកម្ពុជារីកាដោយខ្ញុំអូនឆេងប៉ VOA